អ្នករក្សាសិលអ្នករក្សាសិលអាចរំកិលខ្លួនពីទុកជួជួនទៅរកក្តីសុខអ្នករក្សាសិលផ្ដាច់ផ្ដិលអបាយមុខចេញផុតពីគុកវត្តដាក់ទុកនេះអ្នករក្សាសិលរអិលខ្លួនទៅសួរសោយសុខពេញតួគួរតែលោកលីអ្នករក្សាសិលគេឈ្មោះពីរស់ក្រៃគ្រោះកាចចង្រៃរត់គេចបាត់អស់អ្នករក្សាសិលមុខមានមុនស្នេហ៍សារិកាពូកែពុកម៉ែស្រឡាញ់អ្នករក្សាសិលដូចមានបងបាញ់ចាក់ស្រេះកណ្ដាញ់ការពារសត្រូវអ្នករក្សាសិលមានសេរីសួស្តីឧត្តមថ្លាថ្លៃដោយបានសាងស្ពានអ្នករក្សាសិលខូចខលលែងមានធ្វើបុណ្យធ្វើទានមានចិត្តមេត្តាអ្នករក្សាសិលវិលមកសាងល្អទោះបីមានក្របវរខ្លាំងណាស់អ្នករក្សាសិលនឹងប្រែក្រឡាស់ក្តីសោកបដូរផ្លាស់ច្បាស់ជាបានសុខអ្នករក្សាសិលខ្ជិលរអិលបាត់ឧស្សាហ៍ពេកដាត់កាត់ក្តីសៅមងអ្នករក្សាសិលក្មេងចាស់ប្អូនបងល្អស្រស់បំប្រងកៅកងដូចពេជ្រអ្នករក្សាសិលដូចនិលគេឆ្នៃពិតជាល្អក្រៃលឹះអវ័យទាំងអស់អ្នករក្សាសិលគឺជាសប្បុរសខេមរាស្រីប្រុសដូចពេជ្រពណ្ណរាយអ្នករក្សាសិលល្អឯកអស្ចារ្យមានគ្រឿងអលង្ការពិសេសក្នុងលោកអ្នករក្សាសិលបានផលបានភោគមានជ័យមានជោគមានលាភហូរជូលអ្នករក្សាសិលមានក្លិនក្រអូបសាយគ្រប់ទិសទាំងឡាយបានឆ្ងាយជាងផ្កាអ្នករក្សាសិលទុកមុខស្រស់ថ្លាល្អដូចបុប្ផារីកពេលព្រលឹមអ្នករក្សាសិលបាននាំសម្រិទ្ធពូកែស័ក្តិសិទ្ធព្រោះចិត្តត្រជាក់អ្នករក្សាសិលញាតមិត្តរតៈគោរពគារវៈបូជាទ្រព្យធនសូមអនុមោទនា។